มองผมสดับก่อนถ้าตาตุงวือรูปลุนความมนสกาจิตระบอบมีดอกนอมเวทเพื่อปรับวอลเราชีวิตระบอบปรอดอย่างไม่กี่มือเงี้ยจิตสายอย่างไม่สมสดับก่อนไทยกัดพิจารณาจมปุเรื่องนี้มาអ្នកខ្លះខ្ញុំឃើញគាត់ផុសនៅក្នុង Facebook គាត់ថាហេតុអីបានមានប្រតិកម្មអីជាមួយជនជាតិកូរ៉េដែលគេចោទមកលើជនជាតិខ្មែរយើងដែលគេរើសអើងជនជាតិខ្មែរយើងអ្នកដែលអត់ជួបផ្ទាល់គឺគាត់អត់ដឹងទេសម្រាប់ខ្ញុំជួបផ្ទាល់ហើយថ្ងៃហ្នឹងគឺមកតាំងពីព្រឹកចូលមកគឺរើសអើងអត់ចង់និយាយទៅទេមាត់កមុខមិនលើគឺខុសពីពេលមុនឆ្ងាយហើយសម្រាប់ពេលម៉ោងបាយនេះកូនចាក់ខ្ញុំគាត់មានទូសម្រាប់មើលព័ត៌មានជាងរាល់ថ្ងៃហើយវិច័យដំចូលទៅញ៉ាំបាយហ្នឹងគេកំពុងតែផ្សាយពីអំពើបោកប្រាស់តាមអនឡាញហើយនឹងអំពើគិតកម្មដែលគេចម្រិតទៅលើជនជាតិកូរ៉េម្នាក់ហ្នឹងដែលធ្វើឲ្យជនជាតិកូរ៉េម្នាក់ហ្នឹងស្លាប់ចឹងណាហើយពួកជនជាតិកូរ៉េគាត់ក៏បានសួរខ្ញុំតែអង្គុយចិត្តខ្ញុំញ៉ាំបាយហ្នឹងពី3 4នាក់យាយស្រីហ្នឹងប្រហោះអីហ្នឹងគាត់សួរថាហេតុអីមើលមកខ្ញុំជាមនុស្សល្អទេហេតុអីបានទីប្រទេសខ្ញុំនឹងនិយាយចឹងហើយក៏វាយ៉ាងម៉េចមានរឿងវាយ៉ាងម៉េចហើយខ្ញុំក៏និយាយថាជនជាតិណាប្រទេសណាក៏វាមានមនុស្សអាក្រក់ដែរវាអត់មានមនុស្សល្អទាំងអស់ទេអញ្ចឹងខ្ញុំក៏អត់ដឹងដែរអញ្ចឹងមកពីប្រទេសខ្ញុំនឹងច្បាប់វិធូថ្នាក់ដឹកនាំខ្ញុំគាត់មិនអត់បានបើកភ្នែកមើលពីអ្វីដែលល្អនិងអ្វីដែលមិនល្អគាត់ពុករលួយប្រទេសខ្ញុំវាពុករលួយខ្ញុំពេលខ្លះខ្ញុំអត់ចង់និយាយឡើងក្តៅហើយសួរដេញដោខ្ញុំច្រើនទៀតហើយទៅពេលហើយទៅខ្ញុំថាខ្ញុំអត់ដឹងទេមិនសួរខ្ញុំទេហើយទៅគាត់បានគាត់និយាយគ្នាគាត់ថាមកពីថ្នាក់ដឹកនាំនឹងវាពុករលួយថ្នាក់ដឹកនាំនឹងវាអត់ល្អអញ្ចឹងគាត់បានប្រាប់មកកាន់ខ្ញុំទៅថាប្រជាជននឹងគួរតែសាមគ្គីគ្នាតម្លាក់ចោលទៅព្រោះអីតាមព័ត៌មានដែលគាត់ស្ដាប់កន្លងមកប្រទេសកម្ពុជាយើងនឹងនេះថ្នាក់ដឹកនាំយើងនេះវាកេរឈ្មោះវាអត់ល្អទេគាត់និយាយចឹងគាត់ថាមានរឿងជាច្រើនទៀតមែនខ្ញុំមិនដឹងទេណាខ្ញុំនៅកូរ៉េ10 ឆ្នាំជាងហើយ10 ឆ្នាំហើយអញ្ចឹងមិនមែនខ្ញុំល្ងងខ្ញុំស្ដាប់ព័ត៌មានបានខ្ញុំមិនដឹងថាគេនិយាយពីអីខ្មែរយើងតាំងពីបញ្ហាសង្គ្រាមជំនួបព្រំដែនហើយរឿងពុករលួយកន្លងមកតែខ្ញុំអត់ដឹងមែនខ្ញុំស្ដាប់ខ្ញុំដឹងព័ត៌មានតែមិនបាច់ចាំពួកគាត់មកសួរនាំខ្ញុំទេតែខ្ញុំមានអារម្មណ៍ថាខ្ញុំឈឺចាប់ហេតុអីបានកំហុសរបស់អាមនុស្សមួយចំនួនសោះវាដឹកនាំប្រទេសរកទៅផ្លូវអន្តរាយហើយបែរជាកំហុសទាំងអស់នេះធ្លាក់មកលើប្រជាជនហើយប្រជាជននៅក្នុងស្រុកវិញស្ងាត់ឲ្យឈឹងអត់ដឹងព័ត៌មានអីច្បាស់ដូចបងប្អូនដែលនៅក្រៅស្រុកទេអញ្ចឹងបានខ្ញុំថាខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាមេត្តាតាមដានព័ត៌មានប្រទេសយើងឲ្យបានច្រើនផងតាមដានឲ្យចូលរួមធ្វើទាំងអស់គ្នាផងហើយមិនចង់រស់នៅជាប្រជាជនដែលគេចោទកាន់អញ្ចឹងមួយជីវិតឬក៏យ៉ាងណា